ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាចង់ចំណេញលឿននាំគ្នាទាញដីលោកក្បែរផ្លូវបាទលឿនបឿនព្រះសេះអនុបាទដល់ពេលអភិវឌ្ឍចំបែជាទឹកភ្នែកបាទប្រិយមិត្តរបស់យើងបាទនៅពេលថ្មីៗនេះបាទការអភិវឌ្ឍនៃការពង្រីកផ្លូវបាទលឿនបឿនលឿនហើយការពុះដីលោនៅម្ដុំនោះបាទកំពុងតែរីកដុះដាលឡើងឯកការបន្ទាប់ពីមានការពង្រីកផ្លូវបាទប្រជាពលរដ្ឋដែលទីដីលោជាប់ផ្លូវទាំងនោះបាទត្រូវបានខាត់បងយ៉ាងច្រើនតែម្ដងចំពោះការខាត់បងនេះផងដែរបាទពួកគាត់គ្មានអ្វីទេមានតែទឹកភ្នែកតែប៉ុណ្ណោះបាទពីព្រោះថាគម្រោងនៃការអភិវឌ្ឍបាទនៃការពង្រីកផ្លូវលំបានលឿននេះបាទគឺពង្រីកម្ខាងធំខ្លាំងណាស់បាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដែលគ្លីប្រជាពលរដ្ឋចំនួន130គ្រួសារដែលមានទីតាំងស្ថិតនៅភូមិឈ្នួលពោះបាទសង្កាត់កំបោលខណ្ឌកំបោលរាជធានីភ្នំពេញនៅមិនទាន់ត្រូវបានដោះស្រាយចប់សពគ្រប់បាទនៅឡើយនោះទេគណៈបាការស្ថាបនាផ្លូវលបឿនលឿនរាជធានីភ្នំពេញបាខេត្តព្រះសីហនុដំណើរការបានប្រមាណបា 7% ហើយដីធ្លីដែលមានផលប៉ះពាល់បាននៅក្នុងចំណោមប្រជាពលរដ្ឋជាង100គ្រួសារបាគឺជាប្រភេទដីលោទិញពីក្រុមហ៊ុនឯកជនបាដែលមានប្លង់រឹងបន្ទាប់ពីទិញដីធ្លីរួចបាទរាល់ហើយដោយសារតែដីទាំងនោះស្ថិតនៅក្នុងគម្រោងផ្លូវលបលឿនអាជ្ញាធរមូលដ្ឋានបានប្រាប់ពួកគាត់បាទកុំឲ្យសាងសង់ផ្ទះសម្ដែងបាទគឺត្រូវរងចាំអាជ្ញាធរដោះស្រាយបាទនឹងសាងសង់បាទក៏ដូចជាសង់ជាសំណងជូនមុនបាទសិនដើម្បីបានបាទទៅទិញដីកន្លែងផ្សេងទៀតនោះបាទទោះជាយ៉ាងណាក្តីប្រជាពលរដ្ឋរងគ្រោះបានអះអាងថាពួកគាត់នៅតែមិនទាន់បានសំណងនៅឡើយទេប្រាប់ក្រុមអ្នកសារព័ត៌មាននាថ្ងៃទី15ខែធ្នូបាទក្រុមប្រជាពលរដ្ឋដែលមិនទាន់បានសំណងបានសំណងពោយ៉ាងទទូចដល់ប្រមុខរាជរដ្ឋាភិបាលបាទឲ្យជួយអន្តរាគមន៍ដោះស្រាយបញ្ហានេះផងបាទត្បិតពួកគាត់សពថ្ងៃមានអ្នកខ្លះកំពុងតែជួបផ្ទះគេស្នាក់នៅបណ្ដោះអាសន្នបាទប៉ុណ្ណោះពួកគាត់ថែមទាំងសំណងពោឲ្យរាជរដ្ឋាភិបាលមេត្តាសងសំណងបាទតាមតម្លៃបាទដីនៅលើទីផ្សារដើម្បីពួកគាត់អាចយកសំណងនេះបាទទៅទិញដីនៅកន្លែងផ្សេងទៀតបានប្រជាពលរដ្ឋបាទឈ្មោះតាំងលេងឆាយបាទបានខ្លែងប្រាប់សារព័ត៌មានឲ្យដឹងថាបាទធ្វើបង្កាន់ដីបាទធ្វើបង្កាន់ដៃដីបាទនៅវោះវែងអស់ហើយប៉ុន្តែការសងសំណងយូរបាទអញ្ចឹងឲ្យខ្ញុំចង់ឲ្យរាជរដ្ឋាភិបាលនិងសម្ដេចតេជោហ៊ុនសែនជួយអន្តរាគមន៍ពន្យារនៃការសងឲ្យបានបាទតាន់ពេលវេលាចំពោះបញ្ហាដីបាទកាន់កាប់ឡើងថ្លៃឲ្យប្រជាពលរដ្ឋបាទទីដីនឹងអ្នកខ្លះយកលុយធនាគារបាទជួលផ្ទះផងនិងបង់ថ្លៃដីផងបាទអ្នកគ្នាពិតជាពិបាកខ្លាំងណាស់ដោយសារតែគ្នាសង់ផ្ទះនៅបាទក៏មិនបានដែរពលរដ្ឋឈ្មោះវ៉ាន់បាទឈ្មោះរ៉ាណូបានបង្ហាញការអស់សង្ឃឹមយ៉ាងបាទខ្លាំងចំពោះសំណងបាទដែលធ្លាប់អះអាងពីអញ្ញាធមូលដ្ឋានថានឹងត្រូវដោះស្រាយជូនបាទលោកបញ្ជាក់ថាបងប្អូនដែលប៉ះពាល់ជាង100គ្រួសារនេះបាទចង់ដឹងពេលវេលាច្បាស់លាស់បាទឲ្យពួកយើងបានដឹងផងបាទដោយពួកយើងអត់ទាន់មានសង្ឃឹមបាទវិយូពេកម្ខាងបាទបងលោកធនាគារម្ខាងទៀតជួបតែគេបាទដល់អញ្ចឹងបាទរត់ការមិនរួចហើយមានកង្វល់ណាស់
លោកស្រីចន្ទថនបានរៀបរាប់អំពីទុក្ខលំបាករបស់ខ្លួនបានដែលធ្លាប់សង្ឃឹមថាក្រោយពីទីងដីហើយបើបានធ្វើឲ្យផ្ទះនៅបើបានធ្វើផ្ទះនៅប៉ុន្តែអ្វីដែលត្រូវបានបើជាប់កាំងដោយសារតែដីនេះបើស្ថិតនៅក្នុងគម្រោងផ្លូវលបឿនលឿនបើលោកស្រីបញ្ជាក់ថាពេលយើងទីងដីយើងសង្ឃឹមថាបានធ្វើផ្ទះនៅនឹងបើដល់ពេលឥឡូវបើធ្វើផ្លូវលបឿនលឿនយើងកាំងតែម្ដងហើយមិនអាចធ្វើផ្ទះបានទេបើទីតាំងខ្ញុំសូមឲ្យសងសំណងបានលឿននឹងទី2បើសូមឲ្យនៅក្នុងតម្លៃទីផ្សារបច្ចុប្បន្នលោកលេងធឿនបាទគឺជាប្រជាពលរដ្ឋម្នាក់ដែលមានដាក់ប្លង់ដីបាននៅឯស្រុកកំណើតបាទយកទៅបាទខ្ចីលុយធនាគារនៅក្នុងគោលបំណងទិញដីនិងសង់ផ្ទះរស់នៅបាទរបស់ប្រជាពលរដ្ឋដែលមានទិញដីនិងសាងសង់ផ្ទះបាទទៅហើយបានសម្ដែងការបារម្ភបាទយ៉ាងខ្លាំងដោយសារតែដឹងថាបាទផ្ទះខ្លួននឹងត្រូវវាចោលបាទទៅវិញបាទនៅក្នុងដែលមានឯកសារខ្ចីលុយធនាគារផងនោះបាទលោកលេងធឿនបានបញ្ជាក់ថាបើសិនជាផ្ទះត្រូវជួសឆាយមែនបើមានតែយើងទៅផ្ទះជួលបណ្ដោះអាសន្នបើកាលដែលខ្ញុំទិញដីខ្ញុំបានបើខ្ញុំបានដាក់ប្លង់បើផ្ទះនៅស្រុកឯណោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា